الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاته تتني يوم بنطا ميري ربا يوم طا تتيت تتو نكا عن سيطة مولتان كلينيكو جمنو ដែលយើងដល់គោជំនឿជាមួយនឹងបណ្ដារសូលជួបជំនឿជាមួយនឹងបណ្ដារសូលហើយយើងនៅត្រង់ចំណុចលក្ខណៈពិសេសឬក៏កត្តាបកិច្ចដែលយើងត្រូវបំពេញចំពោះណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគឺដល់ត្រឹមទី 6 ហ្នឹងឯងមុនទី 6 គឺទី 6គឺយើងទទួលស្គាល់នៅឧត្តមភាពនិងកិត្តិយសឋានៈស័ក្តិ ពងខ្ពស់របស់ណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដែលមានបញ្ជាក់ពីខាងលើមកដែលមានបញ្ជាក់រួចមកហើយនឹងចម្រិតផ្សេងៗទៀតដែលមានបញ្ជាក់នៅក្នុងអត្ថបទនៃគម្ពីរកូរ៉ាននិងសុន្នាហ៍លើពីនោះទៀតត្រូវមានជំនឿចំពោះប្រការទាំងអស់នោះដោយត្រូវលើកសរសើរនិងផ្សព្វផ្សាយទៅកាន់មនុស្សលោកទូទៅព្រមទាំងបង្រៀនដល់ក្មេងៗជំនាន់ក្រោយនិងអប់រំពួកគេឲ្យចេះស្រឡាញ់ចេះលើកតម្កើងនិងស្គាល់នៅតម្លៃ ណេស្កលនៅតម្លៃនឹងឋានៈរបស់ណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចំពោះអល់ឡោះជាម្ចាស់ចំពោះអល់ឡោះជាម្ចាស់ចឹងចំណុចទី 6 នេះបានន័យថាឲ្យយើងទទួលស្គាល់នៅក្នុងចិត្តរបស់យើងមានជំនឿច្បាស់លាស់កត្តាបកិច្ចរបស់យើងនៅឧត្តមភាពហ្វាឌីឡាត់របស់ណាប៊ីម្លេះថាកុំលួយអានរបស់ណាប៊ីចឹងហ៎អាភិបឧត្តមដឹកឧត្តមឧត្តមកិត្តិយស សេចក្តីថ្លៃថ្នូរឋានៈសក្តិពងខ្ពស់របស់ណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនេះចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាដូចដែលយើងបានដឹងហើយថាអ្នកដែលល្អជាងគេបំផុតហើយគ្មានករណីលើកលែងគឺណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគាត់គឺជាចៅហ្វាយនៃបណ្ដាកូនចៅអាដាមនេះទាំងអស់មនុស្សលោកទាំងអស់នៅថ្ងៃគីយ៉ាម៉ាត់ក៏មានទង់មួយដែលហៅថាលីវ៉ាអ៊ុលហាំដ ទងអលហាំដែលមនុស្សទាំងអស់ដើរតាមទងនឹងទាំងអស់គាត់គឺជាអ្នកដែលអល់ឡោះឲ្យងើបចេញពីភ្នូរមុនគេគាត់គឺជាអ្នកដែលសុំសាហ្វាអាតឲ្យអល់ឡោះជាម្ចាស់ដើម្បីអល់ឡោះជាម្ចាស់កាត់ក្តីទៅចំពោះមនុស្សលោកទាំងអស់ចឹងគាត់មានឧត្តមភាពជាច្រើនដែលទាំងអស់នេះគឺយើងត្រូវដឹងច្បាស់នៅក្នុងចិត្តយើងលើកតម្កើងទៅតាមឋានៈស័ក្តិរបស់គាត់សុំជា ណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំយើងមិនលើគាត់ខ្ពស់ជ្រុលហួរពីអ្វីដែលអល់ឡោះបានកំណត់ឲ្យគាត់រហូតដល់អ្នកខ្លះសុំទូអាពីគាត់លើឋានៈស័ក្តិគាត់ស្មើទៅជាមួយនឹងអល់ឡោះជាម្ចាស់មិនសុំជាមនុស្សលោកទៀតទេអត់សុំជាមនុស្សលោកទៀតទេហើយយើងក៏មិនទម្លាក់ឋានៈស័ក្តិរបស់គាត់ឲ្យទាបជាងអ្វីដែលអល់ឡោះបានកំណត់ឋានៈស័ក្តិរបស់គាត់ដែរគាត់គឺជាណាប៊ីជារ៉ាសូល ជារសូលជាគំរូដល់អររបស់យើងជាមនុស្សដែលអបំផុតហើយអ្វីផ្សេងៗទៀតដូចដែលយើងបានដឹងបានលើបានរៀនរួចមកហើយតែតទៅនឹងអធិបតីរបស់គាត់អញ្ចឹងទី 1យើងជឿអញ្ចឹងនៅក្នុងចិត្តរបស់យើងហើយទី 2យើងត្រូវផ្សព្វផ្សាយរឿងទាំងអស់នេះប្រាប់ទៅមនុស្សលោកទូទៅបានន័យថា Alhamdulillah. បានន័យថាយើងបង្រៀនយើងប្រាប់យើងណែនាំដល់អ្នកដែលយើងអាចណែនាំបាននៅជុំវិញខ្លួនរបស់យើងប្រសិនបើយើងមានប្រពន្ធកូនយើងណែនាំប្រពន្ធកូនរបស់យើងយើងមានបងប្អូនដែលយើងអាចណែនាំបានយើងណែនាំរបស់គាត់យើងប្រាប់គាត់ពីឧត្តមភាពទាំងអស់នេះថានេះគឺជាគោលជំនឿរបស់យើងដែលយើងត្រូវតែ ជឿអញ្ចឹងយើងអាចជឿខុសពីនឹងបានទេតើណាយើងអាចជឿខុសពីនឹងបានទេនេះគឺជាគោលជំនឿដែលអល់ឡោះជាម្ចាស់ប្រើឲ្យយើងជឿហេប្រើយើងជឿបន្តមកទៀតយើងត្រូវបង្រៀនដល់ក្មេងៗជំនាន់ក្រោយយើងបង្រៀនដល់ក្មេងៗជំនាន់ក្រោយពីព្រោះឧបមារបស់អល់ឡោះសុបហានវ៉ាតាអាឡាមិនមែនជាឧបមាដែលអាចកំបាំងទេមិនមែនជាឧបមាដែលត្រូវរើសមនុស្ស ដើម្បីបង្រៀនទេ
ta nè amen ấy nẹt bồ ran đại quật nẹt bồ ran đại quật bằng riêng này nè môn đường bằng riêng trái ấy nẹt phơi nông bằng riêng tròn bông ấy à chứng to là menu đạiประเภทนา muối đại quật ai bằng riêng mà bơ cà bì nắng nếu phê đại dương bằng riêng không menu có là chẳng priep đôi chơi dương vô in tan tay tròn coi cái là chứng ni mình men chỉ cô chung nưa rồi bảo Islam thì là biết sao là xăm lâu ban miền bờ xa thá nẹt na hai đời mình prom prab cà bịch lẽ bằng là cà bịch al jamahu Allahu bil jamin minna Allah subhanahu wa taala nâng ai có điểm à cái đạn nâng mọt đôi say à say cái miền à đạn mọt nhé à đại đạn mọt nữa ອາຈິດອາໄດດັກຫມອດນັ້ນ ອ લ્લા ທ້າອະນະບີທ້າແນ່ນະໄດ້ແຫຼະກໍາບັງໃນເລື່ອງປິດໃນການປິດອັດປາດດອກເກອັດບັງຮຽນດອກເກເດ ອ લ્લા ໄດ້ເອົາຕະປີອັນນັ້ນຄໍາອັນນັ້ນໂດຍໃສ່ຄໍາອະໄດນັ້ນໃນថ្ងៃກິຍາມັດໃຫ້ໄດ້ໃນថ្ងៃກິຍາມັດອັດອັດແມ່ນໄດ້ຕິຈະອັດແມ່ນໄດ້ລະລົງໄດ້ອີ່ຈັ່ງເດເນາະໄດ້ພ្លើງນີ້ນະໄດ້ພ្លើງ ព្រះគាត់ព្រៀបធៀបថានៅពេលដែលយើងបៀមអិលមូទុកនៅក្នុងខ្លួនរបស់យើងទុកក្នុងមាត់របស់យើងមិនព្រមប្រាប់មិនព្រមបញ្ចេញដល់អ្នកដទៃយើងគាត់ឲ្យបៀមម្ដងដែរនៅថ្ងៃគៀមតែបៀមម្ដងដែរនៅថ្ងៃគៀមអញ្ចឹងនេះគឺជាគោលការណ៍របស់អ៊ីស្លាមរបស់យើងអញ្ចឹងយើងនៅពេលដែលយើងដឹងអញ្ចឹងគោលការណ៍ខោពីនេះមិនមែនជាអ៊ីស្លាមទេមិនមែនជាគោលការណ៍អ៊ីស្លាមទេចៃហាយមិនបង្រៀនគេ ដឹងហើយអត់ប្រាប់ដល់គេឃើញគេធ្វើល្អអត់ជួយជំរុញគេអត់ជួយលើកទឹកចិត្តគេឃើញគេធ្វើអាក្រក់មិនជួយរៀបរៀងរបស់គេមិនជាលក្ខណៈមិនមែនជាសិ្វាតរបស់អ្នកដែលមានអ៊ីម៉ានទេប៉ុន្តែសិ្វាតរបស់អ្នកដែលមានអ៊ីម៉ានលក្ខណៈសម្បត្តិរបស់អ្នកដែលមានអ៊ីម៉ានគឺនៅពេលដែលដឹងនៅប្រការល្អផ្សព្វផ្សាយប្រការល្អហ្នឹងឲ្យអ្នកដែលនៅជុំវិញខ្លួនទទួលបានសេចក្តីល្អហ្នឹងដែរទទួលបានសេចក្តីល្អហ្នឹងដែរ ជំរុញគ្នាឲ្យធ្វើអំពើល្អរៀបរៀងគ្នាកុំឲ្យធ្វើអាក្រក់នៅពេលដែលឃើញអំពើអាក្រក់ព្យាយាមទប់ស្កាត់ឃើញនេះគឺជាលក្ខណៈរបស់អ្នកដែលមានអ៊ីម៉ានប៉ុន្តែទុយពីហ្នឹងទុយពីទុយទៅវិញអ្នកដែលប្រឆាំងគឺអ្នកដែលប្រឆាំងនៅពេលដែលយើងណែនាំគាត់ឲ្យល្អគេថាគាត់ថាម៉េចយើងនាំយើងមកនាំគេបំបាយបំបាក់ យើងមកនាំឲ្យគេឆ្លោះគ្នាមិនមែនជាការដែលនាំឲ្យគេឆ្លោះគ្នាទេគឺជាការផ្សព្វផ្សាយនៅសេចក្តីល្អដើម្បីឲ្យមនុស្សដែលនៅជុំវិញខ្លួនយើងទទួលបានសេចក្តីល្អដែរឃើញទេបើមិនអញ្ចឹងទេយើងនឹងមិនរួចខ្លួនចំពោះអល់ឡោះស៊ុបហានវតាឡាទេយើងនឹងជំពាក់ដូចដែលយើងបានដឹងហើយ អ្នកនៅក្នុងដុនយ៉ាកំថាឡើយនៅថ្ងៃអាខិរ៉ាត់ក្នុងដុនយ៉ានេះនៅពេលដែលគេសួរចម្លើយអ្វីមួយហ្នឹងប្រកាសជាឆ្លើយដាក់គ្នាទៅពីអ្នកធ្វើខុសដូចគ្នាប្រកាសជាមួយបន្ទោសថាមកពីអាមួយប្រមូលអាមួយយិនមកពីអានេះប្រមូលដែរទេពីមុនមកខ្ញុំមិនដាច់ចេះធ្វើទេណែមែនអត់អានេះរឿងដុនយ៉ាផងចុះតែងប់នឹងធ្វើអាខិរ៉ាត់គេឃើញភ្លើងនៅក្នុងមុខព្រះអាទិត្យនៅមួយចំណៅប្រមាណ1ម៉ាយពីលើខ្វាល រឿងអីដែលមិនឆ្លើយដាក់គ្នាឃើញទេរឿងអីដែលមិនឆ្លើយដាក់គ្នាអហើយពេលតែចោតគ្នាម្នាក់ម្នាក់ឆ្លើយយករួយខ្លួនរៀងៗខ្លួនធ្វើម៉េចឲ្យរួយខ្លួនរៀងៗខ្លួនអត់មានមកទទួលប្រអូអាហ្នឹងមកពីអញថាអញ្ចឹងហើយបានជាវាធ្វើតាមអត់មានទេអត់មានអ្នកណាមកទទួលអញ្ចឹងទេ ចំណុចទី 7 ចំណុចទី 7 ត្រូវជៀសវាងឲ្យឆ្ងាយពីការនិយមជ្រុលចំពោះណាប៊ីមិនយេការឲ្យយើងលើកតម្កើងណាប៊ីឲ្យសន្តានៈសាក់របស់គាត់ទី 7 ដាច់ខាតយើងកុំលើកគាត់ឲ្យជ្រុលដែលយើងហៅថាជ្រុលនិយមដែលហៅថាជ្រុលនិយមដោយសារតែរឿងជ្រុលនិយមនេះអាចបង្កើតឲ្យមានប្រការជារិចអាចបង្កើតឲ្យមានប្រការបិទអា ហើយប្រការមានប្រការជារិចឬក៏ប្រការបិទអា
nâng trâu prong prayat âm pi praka nu pi pru nu cư chia ca đa phơ mình xăm râm chupu lô đọt thông bà phọt bà này thá nơi bê đà dương lơ quát chú rô dương sờ lánh quát chú rô mình mến bà này thá quát xa bài chật mình mến thì dương cầm bông tay lơ quát ôi lơ pi thả nạ xa rô bà quát cư chì à vây đà quát khẳng à vây đà quát sạp à vây đà quát mình chọc màng thì thế nhé cư chì rương đà phơ mình xăm râm thông bẩm phật sầm rạp quạt thế nhé dễ u thế hò prasen ba bắc cô nam mà nè đa cọt khai ra chùm nết chùm môi nâng mây đã non cầm pool chùm nết chùm môi mây đã non cầm pool nhưng nó bây đại dương lơ thế nã xã cọt ở lơ chất tơ sma nâng mây đã non cầm pool này xua thật cọt thay ấy bên nắng cọt thay luôn anh cây non mây đã non cầm pool nắng khẳng rồi có mình bình chật bố lương lớn đó thả xã đâu có lực tìa vấy đấy mê đơn nó đại quả thế nhé xong bây tôn giá nó có mân bàn này xin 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 rất tệ ọt bàn thì thầy nói rất tệ ọt bàn thì ông lắc chìm chá bàn bình chìa Nabi sallallahu alaihi wa sallam ai nhìn dưới tất cả bình chìa chìa rồi bỏ lộn đây bình tốt bỏ lọt à قل إنما أنا بشر مثلكم يوحى إلي أنما إلهكم إله واحد فمن كان يرجو لقاء ربه فليعمل عملا صالحا ولا يشرك بعبادة ربه أحدا سورة كهف من أي ثان أو محمد جو سورة داي جو نيجي تكان منو لوك ثان كنيم كو جي منو دوي بني داي Allah prae Nabi sallallahu alaihi wasallam ឲ្យនិយាយប្រាប់មនុស្សថាខ្ញុំគ្រាន់តែជាមនុស្សដូចពួកអ្នកដែរដូចគ្នាប៉ុន្តែខ្ញុំឋានៈស័ក្តិរបស់ខ្ញុំលើសពីពួកអ្នកបន្តិចព្រោះគាត់ជារ៉ាសូលជានប៊ីនិងជារ៉ាសូលហើយជារ៉ាសូលដែលល្អជាងគេអាហ្វដលជាងគេអញ្ចឹងទោះបីគាត់ល្អជាងណាអាហ្វដលយ៉ាងណាគាត់នៅតែជាមនុស្សលោកគាត់នៅតែជាមនុស្សលោកតែគាត់ត្រូវការទទួលទានអាហារត្រូវការរៀបអពីពីពីត្រូវការសម្រានត្រូវការសម្រាត្រូវការអីអស់កម្លាំងឲ្យដូចមនុស្សតបតាដូចយើងធម្មតាអាណាយ៉ាខ្ញុំគឺជាមនុស្សដូចពួកអ្នកដែលគេបានបញ្ចុះវ៉ាហីមកឲ្យខ្ញុំប៉ុន្តែគាត់លើសពីយើងគឺគាត់ទទួលវ៉ាហីមកអំពីអល់ឡោះជាម្ចាស់ដោយសារតាវ៉ាហីនេះធ្វើឲ្យគាត់ខ្លាចទៅជានប៊ីហើយនឹងខ្លាចទៅជារ៉ាសូលធ្វើខ្លាយទៅជានប៊ីនិងខ្លាយទៅជារ៉ាសូលដោយសារតែគាត់ទទួលវ៉ាហីទៅអ្វីទាំងអស់យើងត្រូវតែអនុវត្តតាមគាត់អត់អាចអនុវត្តតាមអំពើចិត្តរបស់យើងបានទេណានេះដោយសារគាត់ជាវ៉ាហីគាត់ជារ៉ាសូលរបស់យើងជានប៊ីរបស់យើងដែលយើងបានឡើងសាកសីទទួលស្គាល់គាត់ថាគឺជារ៉ាសូលអាស្ហាឌូអានណាមូហាម៉ាដានរ៉ាសូលុលឡោះឃើញទេយើងទៅឡើងសាកសីថាអញ្ចឹងហើយអញ្ចឹងយើងបែរជាទៅធ្វើតាមអ្នកផ្សេងអញ្ចឹងយើងຕົកអាកាលីបាស់របស់យើងទៅនៅកលៀតណាឃើញទេយើងបោះចោលវាទៅកន្លែងណាបើយើងទទួលស្គាល់ថាគាត់ជានប៊ីហើយប៉ុន្តែទៅអនុវត្តអត់អនុវត្តតាមគាត់ទៅអនុវត្តតាមអំពើចិត្តខ្លួនឯងអនុវត្តតាមអ្នកផ្សេងទោះបីយើងដឹងថាហ្នឹងជាមិនមែនជាសុណាស់ក៏ដោយអានឹងជាប្រកាសបិទអះក៏ដោយនៅតែខំបំពេញនៅតែខំធ្វើនៅតែខំការពារនៅទៅធ្វើអាក្រក់របស់ខ្លួនដូច្នេះនរណាម្នាក់ដែលមានបំណងចង់ជួបម្ចាស់របស់គេបើអ្នកណាដែលចង់ជួបអល់ឡោះជាងអល់ឡោះប្រាប់ថាឲ្យនប៊ីប្រាប់ទៅគេប្រាប់ទៅមនុស្សថាខ្ញុំគឺជាមនុស្សដូចពួកអ្នកដែរអញ្ចឹងអ្នកណាដែលចង់ជួបអល់ឡោះឃើញទេអញ្ចឹងនប៊ីអត់មានអីត្រូវគោរពគាត់ជាអល់ឡោះដោយអល់ឡោះអត់ស្មើអល់ឡោះអត់មានទេតើណាអញ្ចឹងអ្នកណាដែលចង់ជួបអល់ឡោះចូលឲ្យគេធ្វើអំពើល្អនិងមិនត្រូវធ្វើប្រការជ្រិចក្នុងការគោរពសក្ការៈចំពោះម្ចាស់របស់គេឡើយអញ្ចឹងអត់អាចយកនប៊ីទៅស្មើជាមួយនឹងអល់ឡោះបានទេយកនប៊ីស្មើជាមួយអល់ឡោះយ៉ាងម៉េចយើងដឹងហើយថានប៊ីជាមនុស្សគាត់មិនអាចបង្កើតដឹងប៉ុន្តែពេលដែលសុំទូអាយើងសុំទូអាពីណាពីអ
អានឹងហើយយើងហៅថាជាប្រការជ្រិចបើយើងកំពុងតែលើកនប៊ីឲ្យស្មើជាមួយនឹងអល់ឡោះពីព្រោះមានតែអល់ឡោះមួយគត់ដែលយើងសុំទូអាដល់ពេលយើងគឺសុំទូអានប៊ីដែរបានន័យថាយើងលើកនប៊ីឲ្យស្មើជាមួយនឹងអល់ឡោះយើងទម្លាក់ទៅណាសាអល់ឡោះមកស្មើជាមួយនឹងស្មើជាមួយនឹងនប៊ីដែលអានឹងហើយយើងហៅថាជាប្រការជ្រិចជាប្រការជ្រិច ក្នុង ayat មួយ ផ្សេង ទៀត Allah Subhanahu wa ta'ala បាន មាន បន្ទូល ថា قل لا اقول لكم عندي خزائن الله ولا اعلم الغيب ولا اقول لكم اني ملك ان اتبع الا ما يوحى الي سورة الانعام ayat 50 មានន័យ ថា អោ Muhammad ចូល ស្រដី ចោះ ថា បាន ប្រើ Nabi Muhammad ឲ្យ និយាយ ប្រាប់ មនុស្ស ខ្ញុំ មិន និយាយ ទៅ កាន់ ពួក អ្នក ថា ខ្ញុំ មាន ឃ្លាំង ទ្រព្យ របស់ Allah ទេ ឃើញ ទេ ឋានៈសាក់របស់គាត់ដែលគឺជាមនុស្សដែលល្អជាងគេអ្វីដល់ជាគេបំផុតហើយគាត់ប្រកាសខ្លួនឯងថាគាត់អត់មានអំណាចអ្វីទាំងអស់ឃ្លាំងទ្រព្យសម្បត្តិរបស់អល់ឡោះគឺអល់ឡោះជាអ្នកសម្រេចហើយរីស្គីនេះណាអត់ឲ្យអ្នកណាឲ្យអ្នកណាច្រើនឲ្យអ្នកណាតិចជានបីអត់មានសិទ្ធអីទាំងអស់ជានបីអល់ឡោះប្រាប់នបីឲ្យប្រកាសថាអញ្ចឹងជាថាយ៉ាងម៉េច ខ្ញុំមិនមានខ្ញុំមិននិយាយទៅកាន់ពួកអ្នកថាខ្ញុំមានឃ្លាំងទ្រព្យរបស់អល់ឡោះឡើយហើយក៏អត់ថាអញ្ចឹងសោះហើយខ្ញុំមិនដឹងនៅប្រការអាចកំបាំងហើយក៏ប្រការថាគាត់អត់ដឹងអាចកំបាំងសួរថាមនុស្សដែលល្អបំផុតគាត់ថាគាត់អត់ដឹងតែរឿងអីដែលគ្រូទាយគាត់ដឹងតែរឿងគ្រូទាយគ្រូទាយដឹងឬក៏តែរឿងនេះតែរឿងនោះហើយថាដឹងឬអាចកំបាំង សត្វតែជារឿងបោកប្រាស់សត្វតែជារឿងបោកប្រាស់ប៉ុន្តែដូចយើងធ្លាប់រៀនមកអញ្ចឹងណាជួនកាលក៏វាអាចឆុតដែរគ្រូទីនឹងជួនកាលទីមកត្រឹមត្រូវពិតប៉ុន្តែសួរថាច្បាប់វាយ៉ាងម៉េចគេដូចទៅរកគ្រូធ្មប់គ្រូធ្មប់ព្យាបាលជាមែនដូចខ្មោចចូលទៅដល់លោកចេញភ្លុតបាត់ជាមែនប៉ុន្តែសួរទៅរកបានអត់ អត់បានទេវាមិនខោអីពីរឿងយើងរកស៊ីខោច្បាប់ទេសួរថារកស៊ីបានលុយអត់បានលុយបើសួរខោច្បាប់អត់ខោច្បាប់ដូចគ្នាទៅព្យាបាលជីអត់ជីប៉ះខោច្បាប់អត់ខោឃើញទេអត់ខោអត់ទេពួកអ្នកខ្លះថាអេអញទៅជីមែនបើអញមិនទៅអត់ជីអញនៅវេទនានៅត្រមម្បាអញ្ចឹងម៉េចឃើញទេ អាកន្លែងហ្នឹងហើយដែលអាចយើងរៀនថ្ងៃមុននោះស្រឡាញ់ស្អីគេស្រឡាញ់ខ្លួនឯងជាងស្រឡាញ់អល់ឡោះនឹងរ៉ាសូលជាងស្រឡាញ់អល់ឡោះនឹងរ៉ាសូលពីព្រោះអល់ឡោះប្រាប់ថាហ្នឹងជារិកនិយាយថាជារិកក៏ជារិកដែរអញទៅសិនឃើញទេអាហ្នឹងហើយដែលថាស្រឡាញ់គេជាងស្រឡាញ់អល់ឡោះនឹងជាងស្រឡាញ់រ៉ាសូល ហើយខ្ញុំមិនដឹងនៅប្រការអាចកំបាំងហើយខ្ញុំក៏មិននិយាយថាខ្ញុំជាមឡាយកាត់ដែរគាត់បដិសេធថាគាត់អត់មែនជាមឡាយកាត់ទេប៉ិតណាស់ខ្ញុំមិនបានតាមក្រៅពីអ្វីដែលគេបានបញ្ចុះវិហីមកខ្ញុំឡើយចឹងគាត់អត់មាននិយាយអីលើកគ្រាន់តែជាវ៉ាហីមកអពីអល់ឡោះប្រាប់ឲ្យគាត់និយាយប្រាប់ឲ្យគាត់ធ្វើទៅប៉ុណ្ណឹង ក្នុងអាយ៉ាត់ខាងលើនេះអល់ឡោះជាម្ចាស់បានប្រើនប៊ីសល្លល្លាហ៍សាឡាមឲ្យប្រកាសប្រាប់អ៊ុម្មាត់ទាំងអស់ថាលោកគឺជាអ្នកនាំសារអំពីអល់ឡោះហើយលោកគ្មានកម្រិតនៃភាពជាម្ចាស់សូម្បីបន្តិចឡើយជាប់មានទេអល់ឡោះជាម្ចាស់នឹងគឺអត់មានធៀបណាមួយដែលមកជាប់ជាមួយនឹងនប៊ីដែលជាធៀបរបស់អល់ឡោះទេអត់មានទេហើយក៏មិនមែនជាមឡាយកាត់ដែរគឺគ្រាន់តែ ដើរតាមវ៉ាហីឬក៏ធ្វើតាមវ៉ាហីនឹងអ្វីដែលជាបញ្ជាប្រើរបស់អល់ឡោះជាម្ចាស់ប៉ុណ្ណោះអត់មានអីក្រៅពីហ្នឹងលើពីនោះទៅទៀតណាប៊ីសល្លល្លោហ៍អាឡៃហ៊ីវ៉ាសាឡាំបានប្រាប់ឲ្យប្រុងប្រយ័ត្នអំពីការនិយមជ្រុលចំពោះរូបលោកការលើកដំកើងនិងសរសើរលោកជ្រុលហួសព្រំដែនឃើញទេយើងលើកជ្រុលជួនកាលអាចចូលក្នុងប្រការជាតិយើងលើកជ្រុលជួនកាលអាចចូលក្នុងប្រការបិដអះ អាចចូលក្នុងប្រការបិទអះជាក់ស្ដែងដូចជាអ្នកដែលកំពុងតែធ្វើមឡុត
đầm bay lợn đầm càng cọt nắng xua thả mua hai đây để cọt vơi chăng cọt thả đầm bay đời xa để cọt sờ lành nhà bí đời xa để cọt trong lợn đầm càng nhà bì chăng chìm lại rồi bây giờ thả ca sờ lành rồi bọn này anh chưa nhà bí cứ chơi ca sờ lành chừng lơ pi đầm rơi cả lơ pi ở vây đây nhà bí trong ai sờ lành cọt tí pí ca lợn đầm càng rồi bọn này anh cứ chơi ca lợn đầm càng chừng lơ pi ở vây đây nhà bí trong bàn lơ pi ở vây đây nhà bí xong từng tự tuột những cá đang sử dụng chớp, cá đang sờ lăn chớp, cá đang lướt đồng cang chớp, từ bàn ham khoát đại ca nó không sờ sải sầm, ham khoát đại ca nó không sờ sải sầm, tuôn sử dụng chớp, chụp bút bọc cô, chuyên sử dụng tuôn sử dụng chớp chụp bút, nabi, lữ con sử dụng chớp chụp bút cần lai na mui, dùng chớp chụp bút pe bìa na mui, lữ con sử dụng chớp chụp bút, riêng ở vây mui, sát tai chia, cá đã ham khoát, còn tai dương từ đằng này thà. Ca bọc can tam chấp mặt mình men chứ ca này dùng chứ rồi thì ca ạ là vô tam chấp mặt ở bàn trâm trớ đào trọng tam như kia nó mình men chứ ca này dùng chứ rồi ca này dùng chứ rồi mấy phơ ở lực anh ấy dạy hai ta ca này dùng chứ rồi ôi thôi chứ ai xin bài giang ta một ngày pram pêl ai dân mà thay ngoài lơ bùm môi pêl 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 thả ố anh bà cái anh sẽ lãnh Allah ạc mình nghe nhé, ắt mềm đi, ắt hài đi. Chừng ngày nay dương sài trong này sân chó, để sạt lò màu ấy. Chừng dương nâng bàn to, mày đi đâu bao dương to từ tiết, nơi ngày sài sạt lò. Ada wassalamu alaikum warahmatullahi wabarakatuh.